គុណម្ចាស់មុននេះគុណម្ចាស់មានសន្និដ្ឋានថាធ្លាប់ទៅថៃរយៈពេល3ឆ្នាំគុណម្ចាស់អាចចែករំលែកខ្លីបានទេការចំណុចណាដែលយើងគួររៀនសូត្រពីថៃចំណុចណាដែលថៃមានចំណុចអវិជ្ជមានជាមួយកម្ពុជាមិនព្រមបោះបង់ចោល ចម្រើនពរចំណុចរបស់ថៃដែលគួររៀនសូត្រតាមស្មាលើក3ចាស់មានច្រើនណាស់លើក3ទី1ណាញោមទស្សនៈរបស់ផ្ដាច់ថៃផ្ដាច់មុនអាផ្ដាច់ងាប់បាត់ទៅណា កណា គាត់ថាកុំទៅតាក់ទាមរឿងរបស់យើងរបស់គេកុំធ្វើរឿងនោះពេករបស់គេក៏ដោយនាំចូលថ្មីក៏ដោយឲ្យតែវាជាប្រយោជន៍យើងរៀនទៅយើងរៀនរបស់គេទៅបន្ទាប់មកយើងបំលែងវាជារបស់យើងមកថៃបើនិយាយពីទស្សនៈក្នុងវប្បធម៌វាអត់កង្វល់ថាតើរបស់វាពីបុរាណទេរបស់យើងនឹងក៏ដោយតែឲ្យវារៀននឹងវារៀនហើយហើយតែបើសន្ទូក្រោយមើលតែយើងរៀនប្រហែលវាយកទៅចុះបញ្ជីបាត់ដាច់ថៃគេមានទស្សនៈថាបើយើងល្ងងទៅរៀនពីគេទៅរបស់គេក៏ដោយកុំតាក់ទាមហើយកុំឆោតពេករៀនចេះហើយបំលែងវាជារបស់យើងមកនោះជាអ្វីមួយដែលយើងគួរតែរៀនហើយខ្មែរយើងគួរតែរៀនតលីឯងសប្ថ្ងៃហ្នឹងដូចរស់នៅដូចនៅក្នុងសរងអញ្ចឹងឃ្លុំចិត្តអញ្ចឹងអត់ចង់ទេយើងត្រូវតែមកចាប់អារម្មណ៍លើវិទ្យាសាស្ត្រឧស្សាហកម្មបច្ចេកវិទ្យាគំនិតដឹកនាំស៊ីវិល័យកងទ័ពទំនើបការអភិវឌ្ឍស្រុកទំនើបយើងត្រូវតែរៀនពីគេបន្ទាប់មកយើងបំលែងវាជារបស់យើងមកក្នុងទម្រង់មួយដើម្បីរក្សាអត្តសញ្ញាណមកមិនចឹង កណា មិនមែនថាពីដើមយើងរាំលបាំខោលខោលអ្វីដែលទៅយើងរៀនយើងចេះតែប៉ុណ្ណោះស្អីដែលទៅយើងអត់រៀនអត់យកកីឡាយើងបុកកតោនៅតែបុកកតោហ្នឹងទៅយើងរៀនអីផ្សេងអត់ចង់ថៃវាមានបុកកតោពីណាវាពូសាសវាមានបណ្ដាលអីទេពីដើមប៉ុន្តែអ្វីដែលមានក្នុងស្រុកវាច្រើនចម្រុងសប្ងៃទៅរៀនពីគេហើយវាយកបំលែងជីវិតវាអស់ពាក់ស្លាប់វាអស់អញ្ចឹងជាចំណុចមួយដែលល្អដែរអាត្មាយល់ថាផ្ដាច់ថៃយល់យ៉ាងត្រូវស្អីយល់ហើយដែលជារបស់គេយើងរៀនមកសំខាន់យើងគ្រប់គ្រងវាបានរៀនវាចេះបំលែងវាមកជារបស់យើងគ្រប់គ្រងវាជាប់ពាក់ស្លាប់របស់យើងហើយយកផលចំណេញពីវាខ្ញុំមើលវាចម្លងប្រាសាទយើងធ្វើថ្មីថ្មីអូបើដូចតែពូជខ្មែរយើងវិញកសាងចម្លងគេគេជេរអញ្ចឹងគេឈប់កសាងគាត់ហើយឃើញណា កណាគុណចាស់ អញខំកសាងប្រាសាទឡើងចាស់ដើរគេជេររាល់ថ្ងៃដាក់ប្រាសាទខ្លាចត្រូវប្រាសាទលែងសាងហើយបាត់ផលប្រាសាទអីបាត់ជេរវាថាចោលជេរវានៅសាងហើយតែប្រាសាទយើងចាស់ជាងប្រាសាទវានៅអត់យូរនេះជាកម្រិតដែលវាដែលយើងគួរតែរៀនសូត្រមិនមែនរៀនសូត្រពីថៃតែមកចង់និយាយទៅថាគួរតែរៀនសូត្រទៅលាយវាសំខាន់ត្រង់ថាយើងចេះឲ្យបំលែងជារបស់យើងស្អីក៏ដោយដែលសារដទៃគេមានចំណុចល្អរបស់យួនដែលយើងគួរតែរៀនចំណុចល្អរបស់ឡាវចំណុចល្អរបស់ថៃលើងរួចរៀនមកអឺរ៉ុបអាហ្វ្រិកណាក៏ដោយអឺរ៉ុបណាក៏ដោយអាស៊ានអាស៊ីណាក៏ដោយម៉ែយើងគួរតែរៀនពីគេវាសំខាន់ត្រង់ថាបើយើងនាំអាស្អីដែលគេរបស់គេមកចូលរបស់យើងហើយបំលែងវាជារបស់យើងមកខៃវាជារបស់យើងមកពាក់ស្លាកជារបស់យើងមកវាខ្លាចជារបស់យើង កណា កុំឲ្យយើងនាំមកទាំងដល់ទៅគេលោកវារំលាយអត្តសញ្ញាណស្អីក្នុងស្រុកខ្មែរស្អីក៏គេស្អីក៏គេអញ្ចឹងលែងមានរបស់ខ្លួនអត់កើត កណាគុណចាស់ យើងធ្វើដូចថៃបំលែងវាមកអញ្ចឹងណា កណា ដល់ពេលមួយទៀតចំណុចល្អរបស់ថៃដែលយើងគួរតែរៀនតាមអាត្មាមិននិយាយរឿងល្អហ្នឹងចំណុចសិលធម៌ល្អអីទេនិយាយពីថាចំណុចពិសេសចុះ កណា អាពូជសាសន៍ហ្នឹងណាវាតែងតម្កល់ប្រយោជន៍រួមវាជាធំវាតែងយល់ថាបើផ្ទះនៅស្អីស្អីក៏អាចធ្វើបានអញ្ចឹងវាຕ້ອງឆ្លោះគ្នាហែកគេគ្នាបកាច់ដាក់គ្នាបែងជើងគ្នាប៉ុណ្ណាក៏ដោយរឿងទី1ដែលវាត្រូវធ្វើគឺវាមិនអោយសត្រូវលូកដៃទេដាច់ខាតបើវាកំពុងទីថាខ្ញុំឃើញវាវាយគ្នាពីរនាក់ហ្នឹងទីថាយើងទៅធ្វើជនទី3ទៅកាន់ជើងមកខាងទីថាវាយកចាអត់ទេវាត្រូវគ្នាវិញទេវាចាំយើងទៅបានវាវាយគ្នាទៀតថៃនោះកុំថារឿងធំអាត្មាទៅរៀនស្រុកថៃនៅជាលោកនេនបើថាវាឆ្លោះគ្នាយើងទីថាយើងទៅកាន់ជើងមកខាងទៀតឲ្យមកខាងទៀតឆ្លោះអញ្ចឹងវាអត់នៅទេបើសន្ទុះវាត្រូវគ្នាវិញហើយវាមិនឆ្លោះឯងវិញមិនវាបោចសោះគ្នាលេងមួយផ្លេតវាឆ្លោះគ្នាពេលយើងនៅដល់ពេលដឹងថាយើងចូលទៅវាទៅរួមគ្នាមកឆ្លោះមកយើងវិញ កណា វាលុបទៅត្រូវគ្នាមួយផ្លេតតែខ្មែរយើងអត់យកហេខ្មែរយើងបើគ្រាន់តែចង់កែប្រែស្រុកសោះប្រវាយរឿងកែស្រុកពេលវេលាយើងនៅមួយកណោសម័យនឹងយើងកែបានប៉ុណ្ណឹងកូនចៅយើង10 20ឆ្នាំក្រោយរុញវាឲ្យខ្ពស់ខ្ពស់ទៅវាកែទៀតមកដល់ឥឡូវយើងសល់ប៉ុណ្ណឹងយើងធ្វើបានប៉ុណ្ណឹងរដ្ឋាភិបាលស្ដារបានប៉ុណ្ណឹងចុះបើកូនយើងគ្រាន់តែថែសុខភាពឲ្យល្អរុញវារៀនខ្ពស់10 20ឆ្នាំចូលសាលាចូលសកលគ្រប់គ្នា មកវិញមកពាក់មនោគមវិជ្ជាវាធ្វើមន្ត្រីវាកាងជាតិវាឬអីកែបានតែហ៊ុនសែនគាត់ក្មេងវត្តសោះគាត់មានតែចេះអីប្រហែលធ្វើនយោបាយរត់ទៅមុខរត់ទៅក្រោយជាមួយគេចូលទៅនេះចូលទៅនោះពឹងហើយក្រោយគាត់រៀនសូត្រពីអ្វីដែលគាត់បានជួបគាត់រៀនអីគាត់ជួបអីគាត់រៀនហ្នឹងខ្ញុំឃើញគាត់និយាយគាត់ថាគាត់រៀនមកជីវិតរបស់គាត់គាត់រៀនថោជួបអីគាត់រៀនហ្នឹងរៀនផងធ្វើនយោបាយផងពឹងហើយក្រោយគាត់រុញប្រទេសខ្មែរមកបានប៉ុណ្ណឹងណាណាគេសឹងតែមិនជឿខ្មែរយើងបានប៉ុណ្ណឹងវិញបានបាត់បាត់ហើយសម័យពលពតមានណាជឿថាខ្មែរយើងបានមកយ៉ាងវិញប្រទេសនោះតែបាត់ហើយគាត់ប្រព័ន្ធនោះគាត់ធ្វើបើប៉ុណ្ណឹងហើយចុះគាត់ខំធ្វើបានប៉ុណ្ណឹងហើយយើងជំនាន់ក្រោយកើតមកស្រេចនេះសាលាក៏មានអីក៏មានក៏ចូលរៀនទៅរៀនឲ្យខ្ពស់ទៅឲ្យចូលធ្វើការជាតិទៅពុកអលួយប៉ុណ្ណាកន្លែងណាមត្រីខូចប៉ុណ្ណាកែបានកែបានតាវាមានប្រមាណអ្នកវាទៅពុកអលួយតែវាកាងអំណាចធ្វើអីមិនចេញមានប្រមាណនេះយូរឆាប់រត់ផងកំចាត់ចោលដែរលបាយអនឡាញប្រមាណរកស៊ីខូចប្រមាណយើងកែមិនកើតទេកើតហើយបើគ្រាន់តែចង់កែស្រុកផងនេះហើយតែចាំបែកត្រូវបែកគ្នាហើយបែកពេលណាបែកអាពេលអាគេលូកដៃអាត្មាចង់និយាយចឹងបើគេមិននៅក្រឆ្លុះប្រកែកនេះយកធម្មតាទេប្តីប្រពន្ធគ្រួសារប្តីវាក៏ជឿធ្លុះយើងរិះគន់ទៅប្រពន្ធគ្រាន់តែចង់ឲ្យផ្ទះវាស្អាតញ៉ាំបើកូនដើរស៊ីបោះចោលតម្រាមយើងក៏ហៅវាមកបែកពាត់ជេរស្ដីទៅប៉ុន្តែពេលសត្រូវចូលមកនេះនៅឆ្លុះនេះអីណាត្រូវចូលមកនេះនឹងអង្គុយរំលឹកពីរឿងអមកើតអូពួកនឹងកើតដោថៃវាអត់យ៉ងទេកចៅវាដូចយើងនេះជាកចៅអនរបស់យើងប្រវត្តិសាស្ត្ររាប់រយឆ្នាំប្រហែលដងហើយនៅរៀងចាយទៀតហើយរឿងគេលោកវាទៅតាំងបានយួនក៏លោកថៃក៏លោកចិនក៏លោកអាមេរិកក៏លោកសូវៀតក៏លោកគាត់ជំវិញសិតតែលោកឯងហើយមិនអត់ទេទ្រាំតែដេញគេចេញទៅវិញទៅងាយទេឥឡូវប្រកឲ្យគេលោកទៀតស្រុកខ្មែរចំណុចអាក្រក់ប្រហែលដែលយើងកែកើតមកសួរឥឡូវនិយាយស្មោះត្រង់តាណាខ្មែរដែលយើងកែកើតកែបានតិចច្រើនគួរកែបានដូច្នេះมันអាចយកជាមូលហេតុឲ្យទៅត្រូវលោកដៃចូលមកបានទេមិនអាចកាត់យើងទៅត្រូវទេឆាងអីប៉ុណ្ណាក៏ដោយទៅឃើញសៀមយាយខ្មែរនោះអត់មានមកនៅខាងសៀមទេអត់ទេអត់មានបានដៃទៅបានខាងនងហើយចឹងអញទៅដែរចឹងបើបានសៀមនៅពីក្រោយចឹងអចឹងឃើញពួកគ្រប់ទឹកមួយចំនួនរត់ទៅស្រុកថៃទៅធ្វើកាជះស្រុកគេអារត់អារីចោលស្រុកវាសនាវាមិនល្អទៅដល់នោះអត់បៀជាតិទៀតបើបានថៃកំពុងវិភាខ្មែរនឹងឯងទៅជួយវិភាដែរហើយថៃនឹងគេយកទៅឃោសនាវីរៈបរោះរបស់គេខ្មែរម្នាក់នេះដឹងពីស្ថានភាពស្រុកខ្មែរសូមបងប្អូនចូលមើលជាគំរូនេះបរោះម្នាក់នេះឈ្មោះកឈ្មោះខបើការពិតពីស្រុកខ្មែរវាយ៉ាងម៉េចយ៉ាងម៉េចហើយវាអូផងវាញឹមករួចអត់កណៅទៅបានរត់ទៅនៅស្រុកគេអញ្ចឹងរត់ចោលស្រុកខ្លួនឯងចាត់ប្រវត្តិទៅនោះមិនមែនចៃដន្យទេបាបកម្មហើយដល់ពេលវិយាវាមិនកើតទៀតទៅត្រូវនៅពីក្រោយទៀតជួយអផងអញញឹមផងអាគេទៅសើយកទៅផុសអផងយ៉ងយ៉ងហើយមិនដាច់ពូជទៀតណានៅជាប់មួយខ្មែរឯណាទៅណាទេចរិតអនអញ្ចឹងថៃគេមានចំណុចល្អរបស់គេគេមិនបែកគ្នាដោយសារយើងទេខ្ញុំឃើញគណៈបកប្រឆាំងថៃខ្ញុំសង្កេតតិចមើលមករយៈមុនការតមានរឿងធំតែមកកម្មករសលេងប្រឆាំងស្រុកវាសឹងឈ្នះស្ដាច់ដូចណាស់ណាអញ្ចឹងសលេងថាក់ស៊ីនផងសលេងគណៈបកថ្មីផងដល់ពេលវាព្រួតគ្នាមកវាយខ្មែរឯងខាងនោះសាច់ឈឹងអត់មានមាត់ទេណាអត់មាត់ទេតិចថាមកនិយាយពីរឿងខុសច្បាប់អន្តរជាតិអីអត់ទេអូយបើនៅយើងវិញយើងទៅឆ្លៀនទៀនថៃអូថយើងឆ្លៀនទៀនដីវាតែ1 ហិកតាស្រុកឯងវិញផ្សាយឈប់នេះនិយាយពីជួយផ្សាយនិយាយពីជួយរកយុត្តិធម៌ពូជវាពូជត្រឹមត្រូវអត់ថៃអត់ទេវាមិនត្រឹមត្រូវបែបបង្ងើមួយយើងទេត្រឹមត្រូវអីបែកស្រុកខ្លួនឯងអត់ទេវាសងំឲ្យជើងអ្នកវិភាគអ្នកប្រាជ្ញវាបណ្ណាវាសងំឲ្យជើងងាយរកឃើញទេខ្ញុំតាមរកមើលតាមរកเพจទំព័រណាដែលវានិយាយបច្រាស់រដ្ឋាភិបាលវាងាយទេងាយរកឃើញទេអ្នកចេះដឹងវាបណ្ណាដែរវាចេះវិភាគបែបបត់កែពាក្យរបស់វាអត់ឲ្យចូលជើងយើងបានអត់បើកទ្រូងឲ្យគេចាប់ទេពលរដ្ឋវាក៏យ៉ងដែរខ្ញុំមើលបរិយាកំចាត់លបែងអនឡាញមកស្រុកវាជាប្រភពឆ្នាំមកដល់ពេលឥឡូវពិភពលោកណាក៏គេផ្សាយរឿងថៃនឹងជួញដូរឆ្នាំថៃឥឡូវចុះពលានយន្តហោះទៅតាណារដ្ឋាភិបាលក្នុងប្រទេសនោះដាក់ការត្រួតពិនិត្យមើលជាពិសេសចំពោះពលរដ្ឋថៃនោះរឿងលួចយកឆ្នាំទៅលក់ស្រុកវាប្រភពស្រីប្រភពស្រាប្រភពលបែងអនឡាញប្រភពបោកប្រាស់ប្រ ក្រិតកម្មរឿងយើងប៉ុន្តែវាចូលជើងយើងទេវាជួយផ្សាយបាក់របស់វាទេអត់ទេវាមានតែចោលអានោះមកខ្មែរផងពួកវាដឹងពីវាសនាស្រុកល្អអាក្រក់ប៉ុណ្ណាក៏មិនអាចហែកឲ្យសត្រូវចូលដែរវាយល់ការត្រង់ហ្នឹងជាចំណុចល្អរបស់វាដែលយើងគួរតែរៀនអញមិនអាចមកបតែបតបគ្នាបើកដៃឲ្យយួនទេអត់ទេបើកដៃឲ្យថៃទេអត់ទេមាននរណាមកស្រឡាញ់អញទេហើយចំណែកវត្តសាស្ត្រវិញអានតាណាក៏ប្រេះស្ដាំដែរផ្លូវចិត្តសិតតែចូលជើងវាទាំងអស់ខ្ញុំមកថាវត្តសាស្ត្រខ្មែរហ្នឹងអានទៅគ្មានមោទនភាពទេបើថាមិនចេះធ្វើចិត្តទេអានទៅសរសៃប្រសាទមកវាថារកកន្លែងណាមួយមោទនភាពរឿងអ្នកស្នេហាទៀតអត់ឃើញតែរឿងចូលដៃសត្រូវចំណុចល្អរបស់ថៃមួយទៀត កុំចាស់ទី2ចុះដល់ទី3គុំចាស់ដល់ពេលទី3ចំណុចល្អរបស់វានៅត្រង់ថាញោមមើលនៅពេលដែលវាមានរឿងជាមួយយើងញោមមើលពលរដ្ឋវាជួយគ្នាសម្បើមដែលស្មាធ្លាប់និយាយថាវាឆ្លៀនពៀនយើងសោះប៉ុន្តែសន្ទុះនៃការតស៊ូរបស់វាស៊ូយើងតាមធម្មតាអ្នកត្រូវរឿងគេបើសិនម្ចាស់គេមិនតបហ្នឹងសោះមកឈប់ញុះញង់គេបានដងគេមិនមាត់សោះមកឆាប់ហត់វាអត់ហត់ទេមកដល់ពេលឥឡូវវាសកម្មជាងឯងពលរដ្ឋវាទៅបីថាវាមិនចេញមុខចូលលុយមកកាក់ម៉ាស៊ីនអីតាម Facebook ផុសដល់យើងប៉ុន្តែវាចូលជាមូលនិធិវាមានមូលនិធិធំធំមកវាចូលលុយទៅវត្តមកវាលើកការចូលលុយទៅវត្តមានលោកសង្ឃថៃយកលុយទៅចូលព្រំដែនមានសេដ្ឋីរបស់វាយកលុយទៅតម្កល់វត្តសង្ឃឹមថាសេដ្ឋីខ្មែរយកលុយតម្កល់វត្តដែរណាលើកលុយទាំងជុំអាត្មាឃើញវីដេអូលើកលុយទាំងជុំលុយទាំងបាច់ព្រំដែនមានរឿងព្រំដែនបែបពេលមុននេះមិនមែននិយាយកាត់ក្បាលតម្រូវមួយគឺចង់ក្នុងគណៈដែលលោកថៃវាកំពុងផ្ទេរលុយយកមកដាក់ព្រំដែនសេដ្ឋីវាអ្នកមានវាលើកលុយទាំងថាយកទៅចូលវត្តដើម្បីយកមកនឹងទៀតឯយើងខំហៅផងខំស្រែកផងបបួលផងលើកទឹកចិត្តផងមកកាក់ម៉ាស៊ីនមានអស់ច្រើនអីវាមិនដែលណាមួយមួយខែចូល5ដុល្លារក្រនេះមិនដែលម្នាក់ចំណាយតែ1ដុល្លារមួយខែវាក្រនេះគាត់ថាក្រអត់ខ្មែរអត់ក្រទេ1ដុល្លារសង្វត្តចោលជួតាមផ្លូវមករើសផងឡើងលុយ1000ឡើងលើអត់រើសទេណាអត់កាហ្វេវិញមួយថ្ងៃអស់ប្រមាណស្រាមួយដបអស់ប្រមាណស្រីតែក្រប៉ុនស្រាផឹកមិនឈប់ទេទាំងប្រុសទាំងស្រីទាំងចាស់ទាំងក្មេងមកកំប៉ុងអស់ប្រមាណបើវាផ្អាកផឹកស្រាតែបន្តិចយកលុយមកចូលរួមម្នាក់បន្តិចយើងមិនក្រទេយើងមិនខ្សោយទេណាប៉ុន្តែអត់ចង់ទេវាជ្រែងចកេះថាហ្នឹងជាអាមេរិករបស់រដ្ឋទេជារឿងរបស់រដ្ឋហើយវាទុកលុយផឹកស្រារបស់វាបវលទៅព្រំដែនតឹងដូចអូសបច្រាស់ហើយគេឆ្លៀនពៀនយើងសោះហ្នឹងបើយើងទៅឆ្លៀនពៀនគេមិនថាទេបវលវាមិនទៅហើយគេឆ្លៀនពៀនឯងសោះឯងហូរឈាមសោះបវលតឹងជាងអាគេអ្នកឆ្លៀនពៀននោះទៀតខ្ញុំមើលជាចំណុចល្អរបស់គេដែលយើងគួរតែរៀនយើងគួរតែកែប្រែទៅអប់រំកូនខ្មែរវាមានចិត្តសឿងចឹងហ្នឹងមកបើយើងបដ ாய் វាយើងរៀនក្នុងសាលាមិនដឹងជារៀនស្អីបានជាកូនចៅកើតមកទៅចិត្តវាទៀតចឹងនឹងជាចំណុចល្អរបស់គេយើងគួរតែរៀនមកសុំនេះប៉ុណ្ណឹងទៅ